dương cho đo làm hạt xí và nâng limit x khát từ rộp muối này x phải còn ấn đọ nâng x ấn bộ ỏi ấn đọ muối này là x đọ muối là chia cả đấy cho nên bên miền tiếng son là son đỏ đấy chẳng cái tên màn lim với c và nâng limit x khát từ rộp muối này x phải còn ấn đọ nâng x ấn x bộ nâng ấn đọ nâng muối này là x đọ muối là chia cả đấy về xa nâng limit x khát từ độ muối này x phải còn ấn đọ muối hai bộ nâng ấn chúng ta các bạn đi cứ đọ này thay các bạn đi đọ chứ mình sẽ trở lại chẳng về xa nâng limit x khát từ độ muối này x phải còn ấn đọ muối hai đọ nâng ấn x bộ nâng ấn tầng họ nâng chạy ấy x đọ muối lâu chia cả đấy chẳng chương cây man về xa nâng limit x khát từ độ muối này x đọ muối cái ta ỏi này thạc lại nếu như mình lại tam rụt muốn a xoay còn ấn đọ nâng b xoay còn ấn tới chẳng những cây man x đọ muối cái ta x xoay còn ấn đọ muối bộ nâng x xoay còn ấn đọ pi hai bộ to hồ từ đỏ muối hai cái ta nâng đỏ ở ấn cái ta ấn đỏ muối hai tầng ấn nó chai trái ấn đỏ x đỏ muối lớn chí cái đấyต่อมาយើងធ្វើការចាប់xដក1ជាកត្តារួមអញ្ចឹងវាស្មើនឹងlimit x ខុសទៅរក1នៃ x ដក1កត្តាឲ្យ x ស្វ័យគុណ n ដក1បូក x ស្វ័យគុណ n ដក2ហើយបូកតរហូតដល់1ហើយដកនឹង n ហើយទាំងអស់ហ្នឹងចែកឲ្យ x ស្វ័យគុណ n សំដៅ x ដក1លើកជាការ៉េយើងធ្វើការសម្រួល x ដក1មកកតាចោលទៅមានន័យថាយើងស្រួលនេះមកកតាចោលទៅអញ្ចឹងវានៅសល់ x ដក1ខាងក្រោមហើយភាគបែកហើយភាគយកគឺនៅសល់ x ស្វ័យគុណ n ដក1បូកនឹង x ស្វ័យគុណ n ដក2ហើយបូកតរហូតទៅដល់1ទាំងអស់ហ្នឹងចែកឲ្យសំទោសដកឲ្យ n ហើយចែកនឹង x ស្វ័យគុណ x ដកនឹង1អញ្ចឹងវាស្មើនឹង limit x ខិតទៅរក1នៃ x ស្វ័យគុណ n ដក1ដកឲ្យ1បូកនឹង x ស្វ័យគុណ n ដក2ដកឲ្យ2ហើយបូកតរហូតទៅដល់ x ដក1នៅលើ x ដក1ហើយដែលបានជាកន្លែងហ្នឹងនៅពេលនៅកន្លែងនេះគឺវាបូក1ទៅបាត់បូក1ទៅណាអញ្ចឹងមានន័យថាកន្លែងនេះ x ស្វ័យគុណ n ដក1អញ្ចឹងវាមានចំនួន n តួដដែលអញ្ចឹងណាប៉ុន្តែបើយើងយកវាទៅដកណានេះទៅមានន័យថាកន្លែងហ្នឹងគឺអា1ហើយ1ហ្នឹងវាសម្រួលនៅក្នុងនេះចោលបាត់ហើយអញ្ចឹងអានេះនៅសល់1ទៀតអញ្ចឹងណាអូខេអញ្ចឹងបានយើងគេបាន x ដក1អញ្ចឹងចឹងវាស្មើនឹង limit x ខិតទៅរក1នៃ x ដក1កតា x ស្វ័យគុណ n ដក2បូក x ស្វ័យគុណ n ដក3ហើយបូកតរហូតដល់1កតា x ដក1កតា x ដក1កតានឹង x ស្វ័យគុណ n ដក3បូក x ស្វ័យគុណ n ដក4បូកតរហូតដល់1ហើយទាំងអស់ហ្នឹងហើយបូកតរហូតដល់ x ដក1ចែកទៅ x ដក1អញ្ចឹងយើងគេបាន limit x ខិតទៅរក1យើងធ្វើការចាប់ x ដក1ជាកត្តារួមទៅវានៅសល់ x ស្វ័យគុណ n ដក2បូក x ស្វ័យគុណ n ដក3បូកតរហូតដល់1ហើយបូកនឹង x ស្វ័យគុណ n ដក3បូកនឹង x ស្វ័យគុណ n ដក4បូកតរហូតដល់1ហើយបូកតរហូតដល់1ហើយទាំងអស់ហ្នឹងចែកនឹង x ស្វ័យគុណសំដៅ x ដក1បន្ទាប់មកយើងធ្វើការសម្រួល x ដក1ចោលអញ្ចឹងណាអូខេយើងសម្រួល x ដក1ចោលទៅអញ្ចឹងវាបានពេលយើងសម្រួល x ដក1ចោលទៅវាស្មើនឹង limit x ខិតទៅរក1នៃ x ស្វ័យគុណ n ដក2បូក x ស្វ័យគុណ n ដក3បូកតរហូតទៅដល់1ហើយបូកនឹង x ស្វ័យគុណ n ដក3បូកនឹង x ស្វ័យគុណ n ដក2បូកតរហូតទៅដល់1ហើយបូកតរហូតទៅដល់1អញ្ចឹងណាតោះមកយើងធ្វើការជួសតម្លៃលេខចូលអញ្ចឹងយើងទាញមក x បូកសំដៅ1បូក1បូក1រហូតទៅដល់1ចំនួន n ដក1ហើយបូកនឹង1បូក1បូក1តរហូតដល់ n ដក2ហើយទាំងអស់ហ្នឹងបូកតរហូតទៅដល់1អញ្ចឹងយើងទាញបានឲ្យ n ដក1គេតើ n ដក1បូក1នៅលើ2
ចឹងវាស្មើនឹង n កតាឲ្យ n ដក1នៅលើ2អញ្ចឹងយើងទាញបាន limit c របស់យើងគឺវាស្មើនឹង x ខុស limit x ខុសទៅរក1នៃ x សកល n ដកនឹង nx បូកឲ្យ n ដក1នៅលើ x ដក1លើ g ការ៉េវាស្មើនឹង n កតា n ដក1នៅលើ2